ពុតជាភញាក់ផ្អើលខ្លាំងមែនទែនប្រជាពលរដ្ឋថៃបានសម្រុកទទិញវិជុរហូតដល់អស់ពីហាងក្រោយពីមានការណែនាំពីនយុរដ្ឋមន្ត្រីប្រទេសថៃរឿងរ៉ាវនេះកើតឡើងនៅប្រទេសថៃប្រជាជនស្ថិតនៅខេត្តភេអេសាននៃប្រទេសថៃបានប្រញាប់ប្រញាល់សម្រុកនាំគ្នាទទិញវិជុបន្ទាប់ពីនយុរដ្ឋមន្ត្រីប្រទេសថៃលោកប្រយុទ្ធច័ន្ទឧចារ បានណែនាំទៅកាន់អ្នកស្រុកនៃខេត្តដែលរងគ្រោះដោយទឹកចំនួនថាវត្ថុគឺជាបណ្ដាញដែលអាចຕົកចិត្តបានសម្រាប់ព័រមៀនពីបញ្ហាទឹកចំនួនលោកជីនសេនអាយុ55ឆ្នាំជាជាងលក់គ្រឿងអេເລັກត្រូនិកមកទីស៊ីហួតស្ថិតនៅផ្លូវមិត្តភាព হাই វេក្នុងសង្កាត់មួយបាននិយាយថាហាងរបស់គាត់គឺជាហាងលក់ដុំវត្ថុនៅក្នុងស្រុកម៉ាក់ថានិន អររយៈពេល3ទសវត្សរ៍មកហើយហើយប្រភេទវិទ្យុប្រើថ្មធម្មតាធ្លាប់មានការពេញនិយមខ្លាំងណាស់ជាពិសេសស៊េរី MaTf 268ដែលអាចទទួលបានផ្សាយទាំង FM និង AM ប៉ុន្តែវិទ្យុដែរបាត់បង់ប្រជាប្រិយភាពកាលពី20ឆ្នាំមុនដោយសារតែមនុស្សងាកទៅតាមឌានព័ត៌មាននិងស្ដាប់តន្ត្រីតាមទូរស័ព្ទដៃចំនួនមកវិញ លើកឡើងតែកសិករមកពីស្រុកផ្សេងផ្សេងដែលតែងតែមកជ িউ យកទៅស្ដាប់កាលពីថ្ងៃទី3ខែតុលាលោកនយុករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទឧចារបានប្រាប់ទៅកັນអភិបាលខេត្តទាំងអស់នៅក្នុងសនសិទ្ធទូកម្រគមតាមប្រព័ន្ធអ៊ីនធឺណិតថាក្នុងករណីប្រព័ន្ធដំណាក់តំណងផ្សេងផ្សេងជាប់គាំងពួកគេអាចចេញការប្រเมិនបាទពួកគេអាចចេញជាការប្រเมិនអំពីបញ្ហាទឹកចំនួនតាមរយៈវត្ថុ ដែលមនុស្សអាចស្ដាប់តាមរយៈវត្ថុ transistor radio លោកបានបន្តទីថាជាបាត់ពិសោធន៍វត្ថុដំណើរការបានយ៉ាងល្អកំឡុងពេលគ្រោះទឹកជំនន់កាលពីឆ្នាំ2011នៅពេលដែលយើងដាច់ចរន្តអគ្គិសនីយ៉ាងទូលំទលាយការអត្ថាធិប្បាយរបស់លោកនយោបាយរដ្ឋមន្ត្រីថៃត្រូវបានចែកចាយនិងផ្ដុះឡើងនៅលើបណ្ដាញសង្គមឲ្យដោយមានអ្នកខ្លះរិះគន់ចំអកចំពោះការប្រើប្រាស់បច្ចេកទេសវត្ថុហួសសម័យបែបនេះ តែទោះជាយ៉ាងណាក៏ដោយអ្នកនាំពិរិទ្ធរដ្ឋវិបាលទទូចថាមនុស្សជាច្រើននៅតែស្ដាប់វិទ្យុបែបចាស់ជាពិសេសនៅតាមជនបទចេកស្ដែងនៅថ្ងៃទី5ខែតុលាអតិធិជនបាននាំគ្នាស្រង់មកទិញវត្ថុ transistor តាមបណ្ដាហាងជាច្រើនលោកជីនសេងបាននិយាយថាគាត់កំពុងតែលក់វត្ថុម៉ាក់ TF 26 78ស៊េរីថានិនក្នុងតម្លៃ290បាតស្មើទៅនឹង7ដុល្លារក្បៀស75នៅក្នុងមួយគ្រឿងប៉ុន្តែដោយសារតែតម្រូវការព្រៀមៗក្នុងកម្រិតខ្ពស់ការលក់វត្ថុប្រភេទនេះត្រូវអស់ពីហាងតែម្ដងដោយលោកស្រីអារុនសិលផាអាយុ71ឆ្នាំដែលមានហាងដែលមានហាងទូទៅនៅក្នុងស្រុកកាន់ថាឡាโซខេត្តនគររីសៃម៉ា បាននិយាយថាការពីរម្សិលមិញខ្ញុំមានការភ្ញាក់ផ្អើលច្រើននៅពេលដែលអតិធិជនសម្ដ្រកមកទិញវិជុរហូតតលតអស់ពីហាងរបស់ខ្ញុំដោយមិនដឹងថាមកពីមូលហេតុអ្វីនោះទេរហូតតលខ្ញុំដឹងព័ត៌មានអំពីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទឧចារ